ពួកប៉ាជីនេះយើងខ្ញុំនេះពួកប្រកបការងាររត់ឈាមដឹកឈាមនៅក្នុងប្រទេសកាណាដាយើងខ្ញុំនេះតែថ្ងៃអង្គារថ្ងៃពុធប្រហោះសុកតែ4ថ្ងៃទៀតទេនឹងបានវិលត្រឡប់ទៅមាតុភូមិកម្ពុជារបស់យើងវិញបានហើយប្រទេសខ្មែររបស់យើងប្រទេសខ្មែររបស់យើងតកូនតចៅ7សណ្ដានមិនមែនចេះតែអ៊ឺអាអ៊ឺអាជ័យធ្លាក់ទឹកប្រូងមិនមែនចេះតែហោតែហោស្កហោស្កថ្នោតហោខ្ទិះដូងពូជខ្មែរយើងមានពូជខ្មែរយើងមានក្បួនខ្នាតត្រឹមត្រូវមានរបៀបរៀបរយមានច្បាប់ទម្លាប់មានប្រពៃណីខ្មែរមានច្រើនមានបបោសបោហៀមានអសរសាស្ត្រមានសិល្បៈមានក្រមតន្ត្រីមានគ្រប់គ្រាន់មានបបោសបោហៀយ៉ាប់យ៉ាប់តែជំនាន់លោកសឡុតសរបបលោកសឡុតសយ៉ាប់យ៉ាប់តែរបបលោកប៉ុលពតយ៉ាប់មែនទែនពួកយើងធ្លាប់មានការលំបាកពួកយើងធ្លាប់មានការលំបាកលំបិន3ឆ្នាំ8ខែ20ថ្ងៃពួកយើងខ្ញុំមាន100ដុល្លារក៏គ្រាន់1000ដុល្លារក៏គ្រប់អត់សោះក៏រស់បាន3ឆ្នាំ8ខែ20ថ្ងៃអឺ3ឆ្នាំ8ខែ20ថ្ងៃពិតជាលំបាកពិតជាមានពិតជាមានការលំបាកពិតជាមានការលំបាកលំបិន